อันนี้ยังมันจะยังเป็น Wuben X2 Pro Plus ไลน์ไม่ต้องโมเดลนี้คือวิมีนเพลิงปีกไหลเพลิงขังหมกนี้คือกำลังเพลิงปสLumensบวิมันบัวน้อยจมวยนังเพลิง RGB เพลิง RGB นี่ยังไอโดบานปมเปิลปอยเพลิงขังหมกนี่คือยังไอคัดบานมาเพลย์เดอร์กระไรล่างจ่อจังนั้นนะจังบัดสันจียังจองบานเพลิงครั้งยังเผลอเพลิงขังเลอเพลิงขังเลอนี่ทูโบโหมดบวิบานมาปอนเปียโมยLumensจังบัดสันยังจองตำนาการเพลิงขังเลอนี่ยังกัดบุตรมาขังเลอออกมาให้บัดสันยังจองตำนาการเพลิง RGB ยังกัดบุตรมากำตีมวยจังตัวตำมูบวิคือเฟิร์มปีอลูมิเนียมอลลอยให้กำลังการผลิตบอกเกคือเราโหตลอดIP 6 8ចឹងមិនយើងប្រើភ្លៀងឡើងភ្នំបោះតង់អីមានភ្លៀងល្មមគឺអត់មានបញ្ហាទេអញ្ចឹងបើយើងចង់ដោះថ្មយើងគ្រាន់តែកាច់ប៊ូតុងនេះចុចក្រោមហើយជាកលឹះនេះមកយើងអាចដោះថ្មបានហើយថ្មរបស់វាគឺថ្មសាកយើងអាចសាកថ្មតាម Type C បានរុន Type C នៅកន្លែងនេះហើយបើសិនជាយើងអស់ថ្មហើយយើងចង់ប្រើយើងក៏អាចទិញថ្ម7ប្រភេទ AA ដាក់បានដែរហើយ model នេះវាលយត្រង់ថាយើងអាចដាក់ថ្មតាមមួយគ្រាប់ក៏យើងអាចដំណើរការបានដែរមួយទៀតនៅក្នុងប្រអប់នេះក៏គេមានថែមខ្សែសាក USB A ទៅ USB C មួយហើយដោយសម្រាប់តនៅខាងក្រោមនេះយើងចុចប៊ូតុងសម្រាប់បើកភ្លើងហើយនឹងមាន accessory សម្រាប់យើងចាប់មួកសម្រាប់ជិះកង់ជិះម៉ូតូណាហើយនៅផ្នែកខាងក្រោយនេះក៏គេមានសៀតដែរគេមានសៀតទៅកៅអៅទៅមួកហើយសម្រាប់នៅគូខាងក្រោមនេះគឺវាឆក់មានថាយើងអាចឆក់ជាមួយនឹងឧបករណ៍ណាដែលវាអាចឆក់បានហើយសម្រាប់ទម្ងន់របស់វាជាមួយនឹងថ្មពីរគ្រាប់នេះគឺត្រឹមតែ136ក្រាមទេអញ្ចឹងយើងស្រួលយកតាមខ្លួនមែនតើអញ្ចឹងសម្រាប់ចម្ងាយរបស់វាដែលវាអាចបាញ់បាន205ម៉ែត្រហើយសម្រាប់ភ្លើងបើសិនជាយើងប្រើភ្លើងធម្មតាអាចបាន130ម៉ោងអញ្ចឹងបើសិនជាយើងប្រើភ្លើង RGB សុទ្ធវាប្រើបាន36ម៉ោងជាទូទៅ Turbo Mode 1500 Lumen វាបើកបានតាម1នាទីទេបន្ទាប់មកវាទម្លាក់មក400ទៅមកមិនយើងប្រើទូទៅបានពោះបើសិនយើងបើក Turbo Mode ជាប់រហូតវានឹងក្តៅខ្លាំងអញ្ចឹងណាអញ្ចឹងឥឡូវយើងទៅតេស្តពលឺទាំងអស់គ្នាថាវាភ្លឺខ្លាំងប៉ុន្មាន